นุญาตសូមជម្រាបសួរដល់បងប្អូនជាទីគោរពរាប់អានដោយអ្នកគ្នាបានឃើញនៅលើអេក្រង់នៃវីដេអូនេះស្រាប់ដោយសារខ្ញុំគិតថាវាជាឱកាសចែករំលែកមួយដែលមានសំខាន់ហើយជាពិសេសសម្រាប់បងប្អូនដែលពិបាកក្នុងការថតទៅលើវីដេអូនៅក្នុងការផ្សព្វផ្សាយទៅលើផលិតផលឬក៏សេវាកម្មផ្សេងៗហើយគេហទំព័រឬក៏ជា website នេះខ្ញុំបានតម្លាក់ចូលនៅក្នុងក្រុម Telegram ហើយក៏ជាគេហទំព័រមួយដែលជាជំនួយហើយវា free ហើយវាជួយជំនួយដល់បងប្អូនក្នុងការធ្វើទៅលើផ្សព្វផ្សាយផលិតផលដោយសារខ្ញុំបានបង្ហាញវាទាំងអស់នោះទេប៉ុន្តែខ្ញុំគិតថាវាអាចមានគំរូតួអង្គតួអង្គជាច្រើនដែលអ្នកអាចយកទៅតាមប្រភេទផលិតផលផ្សេងៗដូចជាការ promotion ទៅលើទូរស័ព្ទការ promotion ទៅលើផ្នែកគលានថវិកាផ្សេងៗនិយាយទៅយើងអាចបញ្ចូលទៅលើ technique នៃការប្រើទៅលើ sport ប្រភេទ sport ក្នុងការផ្សព្វផ្សាយដែលយើងធ្វើហើយយើងអាចបញ្ចូលសលេងនៅខ្លួនឯងអាចមានបុគ្គលិកជានារីឬក៏ជាបរិសដែលយើងអាស្រ័យតាមហ្នឹងហើយឆែកមើលខ្លួនហើយទាំងអស់ហ្នឹង link ហ្នឹងគឺខ្ញុំនឹងអ្នកគេអាចចូលបើសិនជាចូលនៅក្នុង website Pemiere ហ្មងគឺវាពិបាកដោយសារទី1ឥឡូវដូចថាខ្ញុំបង្ហាញតាក់ទងទៅនឹង website វានៅពេលដែលចូល website វាទៅដោយសារទាំងអស់ហ្នឹង website នេះក៏ជា website នៃការ free ទៅលើ vector ផ្សេងៗដែលវាមានទៅលើ photo ទៅលើ photo ហើយនៅក្នុង vector នេះវា photo អីក៏មាននេះវាមាន free ដែរហើយវាមានទៅលើ vector នេះគឺយើងអាច design គ្រាន់តែវាមិនខុសប្លែកពី website free page ទេគ្រាន់តែ free page វាអាច download សេរីៗគ្នាហើយនៅក្នុងនេះគឺវាអាចមានប្រភេទវីដេអូផ្សេងៗទៀតដែលអ្នកអាចមើលនៅក្នុងហ្នឹងហើយនៅក្នុងហ្នឹងក៏មានច្រើនដែរដែលវាឲ្យទៅលើការ free វាអាចមើលនៅពេលដែលមានពាក្យ free នេះគឺវាឲ្យហើយវាឲ្យតែអត់នេះគឺវាលក់ហើយនៅក្នុង bundle នេះខ្ញុំក៏មិនទាន់បានថាវាលម្អិតទៅលើអីទេដោយសារខ្ញុំមិនបានសិក្សាអស់ទេខ្ញុំបានមើលតែចំណុចខ្លះទេហើយអ្នកគ្នាអាចមើលទៅលើប្រភេទដែលគេហៅថាជាដែលពីច្រើនប្រហែលជាវាលក់ហើយវាលក់ដែលវាមិនឲ្យទេទៅលើ background bundle ផ្សេងនេះគឺពីច្រើនមិនលម្អិតទេដោយសារទីទានៅក្នុងនេះគឺ template របស់ beta គឺតកតងទៅនឹង social media Facebook ឥឡូវខ្ញុំត្រឡប់មកវិញបើសិនចូល link នេះដល់ខ្ញុំត្រឡប់មកវិញទៅលើការប្រើប្រាស់នៅលើវីដេអូទាំងអស់នេះខ្ញុំគិតថាវាសំខាន់បាទខ្ញុំចែកម្លែកទៅបងប្អូនឲ្យមើលហើយពិបាកក្នុងការរកតួអង្គឬក៏ក្នុងការផ្សព្វផ្សាយយើងអាចទិញតួអង្គមកពិបាកហ្មងលឿនថតខ្ញុំយល់ទៅលើផ្នែកហ្នឹងដោយសារខ្ញុំបានឆ្លងយកបទពិសោធន៍អញ្ចឹងជាស្រ័យដូចតកតងនឹងនេះអីយើងអាចថាឥឡូវតកតងនឹងនេះខ្ញុំសូមមួយបើកមួយសិននេះខ្ញុំបិទចោលអញ្ចឹងពេលយើង play ពេលដែលយើង play ទៅយើងអាចដាក់ថាកន្លែងនេះអាចចុះតម្លៃទៅឬទៅរស់ឡើងទៅឃើញវាចេញអាហ្នឹងគេហៅប្រើជាប្រភេទ video animation ដែលវាខុសជាវីដេអូរូបសិល្បៈផ្សេងៗអញ្ចឹងគឺថា download កន្លែងនេះមកនេះហើយនេះ follow គាត់ទៅគាត់ឈ្មោះថា Elmon Chimit ដែលគាត់អាចប្រើនៅក្នុងឬក៏នៅគ្នាអាចចុចវាមានប្រភេទផ្សេងៗទៀតវាមានច្រើនហ្មងច្រើនដែលខ្ញុំមើលឃើញហើយខ្ញុំគិតថាប្រហែលជាសម្រាប់ប្រយោជន៍សម្រាប់បងប្អូនគ្នាអញ្ចឹង download ទៅហើយអ្នកគ្នាអាច share ចែកលេខសម្រាប់បងប្អូនដែលគាត់កាន់ផ្នែកdigital ឬក៏ media advertising ផ្សេងៗគឺអាចជួយក្នុងការទៅលើប្រភេទទាំងអស់ហ្នឹងណាហើយការចែកលេខទេហើយគិតថាវាល្អខ្ញុំចែកលេខបងប្អូនអត់ទៅហើយដោយសារតែផ្នែកនេះគឺសំខាន់អរគុណជួបគ្នាសម្រាប់វីដេអូក្រោយទៀតដែលនៅទីកន្លែងខ្លីៗនៃការចែកលេខដើម្បីជាជំនួយនៅក្នុងការ digital marketing អរគុណជួបគ្នាសម្រាប់វីដេអូក្រោយជូនពរសំណាងអរគ្នាហើយបញ្ជាក់ថា link នេះខ្ញុំនឹងតម្លាក់នៅក្នុង Telegram group នៅក្នុង description ក្រោមអរគុណសំណាងអរគ្នា